ថ្ងៃនេះគឺជាថ្ងៃប្រហែលទី26ខែធ្នូឆ្នាំ2019ចាអញ្ចឹងមានបណ្ដាសារព័ត៌មានជាច្រើនដែលគាត់បានមកផ្សព្វផ្សាយបង្ហោះថានឹងមានសូរ្យគ្រាសនៅក្នុងថ្ងៃនេះអញ្ចឹងឥឡូវនេះបងប្អូនតាមដានជាមួយវីដេអូរបស់នាងខ្ញុំទាំងអស់គ្នាចាអញ្ចឹងនេះការឃើញទេចាពិតជាមានសូរ្យគ្រាសមែនមែនចាហើយសម្រាប់ថ្ងៃនេះគឺបាក់ក្ដៅប៉ុន្តែយើងមើលទៅសភាពថ្ងៃគឺរៀងតែបែបរៀងស្ទុំរៀងមិនសូវជាក្ដៅខ្លាំងចាពលឺរៀងបើនិយាយដូចពលឺទូរស័ព្ទអញ្ចឹងយើងរៀងបថយពលឺចាយើងសកំចាផ្លៃចាអត់មានក្ដៅចាញ់ចាំងដូចរាល់ដងទេហើយយើងតាមដានមើលថាតើប៉ុន្មានម៉ោងទៅសូរ្យគ្រាសនេះត្រូវបានបញ្ចប់ចានេះគឺជាសម៉ោលស្លឹកឈើទាំងអស់គ្នាឃើញហ៎អញ្ចឹងពេលសូរ្យគ្រាសគេថាយើងមើលសម៉ោលអីក៏ឃើញរូបខែដែរចាមើលទៅគឺឃើញព្រះខែដូចព្រះខែមកចំណត់អញ្ចឹងណាច្បាស់ច្បាស់តែម្ដងចាមើលថាគ្រប់សម៉ោលស្លឹកឈើកន្លែងនេះចន្លោះចន្លោះមើលទៅឃើញចេញយ៉ាងសម៉ោលលោកខែមកចំណិតចាអញ្ចឹងគេថាមានសុគ្រះគេថាប្លែកមែនតើដល់ដល់ខ្ញុំឃើញសម៉ោលស្លឹកឈើធម្មតាអត់មានរៀងដូចខែអញ្ចឹងឯងនេះជាមើលកន្លែងនេះគេថាច្បាស់ល្អហ្មងនេះគ្រប់តែម្ដងណាចាចានេះគឺច្បាស់មែនទែនតែម្ដងណាចាសម៉ោលដបូលដបូលសង្កសីធ្លុះណាចាមើលទៅឃើញប្រខែគេថាគ្រប់រុនទាំងអស់ចាំងមកគឺរូបប្រខែមកចំណត់ច្បាស់ច្បាស់តែម្ដងបងប្អូនចានេះបើសិនជាអត់មានសុគ្រាសទេគឺយើងមើលទៅឃើញអមូមូលចាំងពលឺថ្ងៃចូលមកណាតែនេះអត់ទេចាគឺមានរៀងប្រខែមួយចំណត់ចាច្បាស់ច្បាស់តែម្ដងណាចាបងប្អូនមើលច្បាស់នេះអត់សម៉ោលមែនចាអត់មែនគូស្អីលើនឹងទេចាសម៉ោលនេះចាចាហើយនេះខាងក្រៅចាព្រលព្រលបើសិនវាអត់ត្រូវនេះច្បាស់នេះឃើញទេចាពី